Group B. Chấm điệp số có đôi chữ số đây là tầng ở kia nhung chua si kìm lên cứ chia nỉ số đây vị chia sự tham cam s nam tìm muối group B hai ngày nay phụ dân tầng ở kia ba một đo lá tham bạn thầm một sắc xa một cây phun rồi liền đang ngày hay chia nọ cái này nhung có xôm o con nâng thay làm nó con đo này tầng ở kia để ban cho room cho muối phụ nhôm tầng thạ vị ca tịch tu cái đây trang cái đây nâng sponsor để ban chui đo group B dân khuyôm hay lỡ nâng dân ở tầng mất sạc một phiếu comment cho muối nâng phụ dân tầng ở kia lỡ phụ dân ban trai xong thì rẽ sắc xa từ ơi mình mấy hai giây lỡ dân một mơ chậm nạp vào rõm phụ con tầng ở kia hello ôn anh nhanh nó mới rõm mấy đai về phụ bong trong mà hay trai rùng quần tầng ốc nâng sân ấy nghe là rõm thay sự bài chật hay ở này trong miền ấy nộp po phụ bong rồi còn nẹp xanh tiết đồng bấy ơi mà chui là ôn ở trong ở này miền chưa nộp po ấy than được việc trong ơi phụ bong chui ấy ở và thay em tiền xong ấy nộp po xong một đạp sọc xa con xong rẽ cả ao trên địa đàng con ôn hai bộ dương có ban thua tem sum nôm po đãជួយឧបត្ថម្ភនៅសម្ភារៈចាំបាច់ដូចជាសូឡាព្រមទាំងកង្ហាទៅដល់បងប្អូនដើម្បីឲ្យពួកគាត់ប្រើប្រាស់តាមតម្រូវការក្រោយពីការលេងកំសាន្តរួចរាល់យើងទាំងអស់គ្នាបាននាំពួកគាត់មកចូលរួមនៅសកម្មភាពដាំឈើមួយចំនួនជាមួយនឹងពួកយើងក្នុងសកម្មភាពនេះដែរពួកយើងធ្វើឡើងក្នុងការបង្កើតអនុស្សាវរីយ៍ក៏ដូចជាការចងចាំល្អៗជាមួយនឹងបងប្អូនសម្រាប់ថ្ងៃខាងមុខហើយទាំងអស់នេះគឺជាសកម្មភាពដែលនៅពីក្រៅសមិទ្ធផលដែលពួកយើងបានផ្ដល់ទៅឲ្យបងប្អូនមានដូចជាការលក់វត្ថុអនុស្សាវរីយ៍ដែលពួកយើងធ្វើឡើងដោយផ្ទាល់ដៃការសុំជំនួយពីសប្បុរសជននៅតាមទីសាធារណៈសាលារៀនសាកលវិទ្យាល័យផ្សេងៗលើពីនេះទៅទៀតក៏មានការធ្វើឡើងនៅតន្ត្រីសប្បុរសធម៌ដែលមានការចូលរួមយ៉ាងច្រើនកុះករពីសប្បុរសជនកន្លែងមកមើលសកម្មភាពរបស់ពួកយើងមុនថ្ងៃចេញដំណើរគឺពួកយើងបានស្វះស្វែងនៅក្នុងការជួយគ្នារៀបចំសម្ភារៈយកទៅជូនបងប្អូនដូចជាសម្លៀកបំពាក់កាតែបសម្ភារៈសិក្សាដើមឈើជាដើមអរគុណទៅកាន់លោកគ្រូអ្នកគ្រូដែលបានចំណាយពេលដ៏មានតម្លៃរួមជាមួយនឹងពួកខ្ញុំដូចគ្នាហើយទី3គឺអរគុណជាពិសេសដល់បងប្អូនដែលបានចូលរួមបងហើយបងក៏សូមសរសើរនៅការអត់ធ្មត់ដល់បងប្អូនដែរជូនពរឲ្យបងប្អូនជោគជ័យក្នុងការសិក្សាទៅណាឲ្យជួបតែសុខសុខភាពទីនេះស្រឡាញ់នឹងច្រើនហើយខ្ញុំចង់និយាយថាទីនេះគឺពួកបងបានខិតខំប្រឹងប្រែងឲ្យធ្វើវាមែនតើចំណាយពេល2ទៅ3ខែចង់មកចាប់បាននេះវានៅនេះគឺបើថាគឺមិនដឹងហើយចាំឲ្យបងកំសារៀនមានអនាគតល្អហើយនឹងមានការងារធ្វើមួយនៅក្នុងអនាគតដើម្បីជាការស្រស័យដល់ប្រទេសយើងសមិទ្ធផលដែលទទួលបានទាំងអស់គឺសុទ្ធតែកើតចេញពីសេចក្តីស្រឡាញ់ការអាណិតមេត្តារបស់ពួកយើងគ្រប់គ្នាប៉ុន្តែថ្ងៃនេះការចូលរួមរបស់អ្នកទាំងអស់គ្នាគឺពិតជាបានផ្ដល់នូវឱកាសក៏ដូចជាបាំងបំផុសថ្មីសម្រាប់ពួកគាត់ស្នាមញញឹមដែលពោរពេញទៅដោយសេចក្តីសង្ឃឹមនិងភាពរីករាយចេញពីចិត្តរបស់ពួកគាត់ពិតជាធ្វើឲ្យពួកយើងមានក្តីរំភើបនិងសប្បាយចិត្តក្នុងការបង្កើតកម្មវិធីសប្បុរសធម៌នេះឡើង